ចាជំរាបសួរអ្នកខ្ញុំនីតាដែលជាភ្នាក់ងារសារព័ត៌មានទូទួ CBN Media Australia ថ្ងៃនេះគឺជាថ្ងៃទី 26 ខែមករាដោយការគ្រប់គ្រងរបស់បងប្អូនអង្គការសង្គម Civil ទាំង 9 គាត់បានប្រកាសថានឹងមានបាតកម្មនៅទីលានប្រជាធិបតេយ្យនេះផ្ទាល់តែម្ដងនៅម៉ោង 7 ព្រឹកនេះខាងក្រុមការងាររបស់បងប្អូនបានចូលមកដល់ទីនេះផ្ទាល់គឺបានឃើញបងៗ ក្រុមប៉ូលីសបានបំបែកបងបាតកម្មអស់នៅទីនេះផ្ទាល់តែម្ដងនៅខាងក្រៅខ្ញុំគឺសុទ្ធតែជាបងបងសិទ្ធិមនុស្សនិងបងបងប៉ូលីសនិងការហុំព័ទ្ធបិទផ្លូវនៅទីលានប្រជាធិបតេយ្យនេះផ្ទាល់តែម្ដងចា៎នាងខ្ញុំនីតាតំណាងឲ្យភ្នាក់ងារសារព័ត៌មានទូទួល CBN Media Australia សូមអរគុណសូមជម្រាបលា